Radio Free Asia.កម្មកររោងចក្រវ៉ៃអន្តរជាតិជាង100នាក់តំណាងកម្មករជាង1000នាក់លើកគ្នាមករកកិច្ចអន្តរាគមន៍ពីខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនករណីភិក្ខុក្រុមហ៊ុនមិនព្រមដោះស្រាយនៅលក្ខខណ្ឌការងាររបស់កម្មករនិយោជិតដែលកំពុងធ្វើកតកម្មអហិង្សានៅមុខក្រុមហ៊ុនអគ្គលេខាធិការរងនៃសម្ព័ន្ធសហជីពការងាររបស់កម្ពុជាលោកសានផានថ្លែងឲ្យដឹងពីការទៀមទានីថាក្រុមកម្មករស្នើដល់ភិក្ខុក្រុមហ៊ុនឲ្យទទួលយកតំណែងកម្មករ2នាក់ចូលធ្វើការវិញនិងគិតគូរបើកប្រាក់បាយថ្ងៃត្រង់ឲ្យកម្មករដោយរាប់ចាប់តាំងពីធ្វើកោតកម្មសូមឲ្យត្រានោមសហជីពស្មារតីកម្មករខ្មែរដែលមានឈ្មោះសួនសំណាងដែលទទួលទីជាប្រធានសហជីពសហជីពស្មារតីកម្មករខ្មែរនឹងឯកភក្តីជាទូរនទីលេខាសហជីពស្មារតីកម្មករខ្មែរឲ្យជួយរកាវិញហើយចំណុចទី2នោះគឺលុយបាយខែត្រង់សូមឲ្យក្រុមហ៊ុនផ្ដល់លុយបាយខែត្រង់ចំនួន 2,000 រៀលហើយចំណុចទី3គឺកំឡុងពេលដែលកោតកម្មចាប់ពីថ្ងៃទី29មកសូមឲ្យក្រុមហ៊ុនរសារប្រាក់ឈ្នួលនៅអត្ថប្រយោជន៍ផ្សេងផ្សេងជូនប្រកបបាទមេធាវីរាជរដ្ឋាភិបាលលោកប៉ាល់ចន្ទរានិងអគ្គលេខាធិការនៃគណៈកម្មការដោះស្រាយបាតុកម្មលោកប្រាក់ចន្ទធឿនសម្រាប់ទទួលយកញត្តិពីតំណាងកម្មករដោយសន្យាថានឹងអន្តរាគមជាមួយភិក្ខុក្រុមហ៊ុនដើម្បីដោះស្រាយបញ្ហានេះជូនកម្មករច្បាប់នេះឥឡូវយើងទទួលហើយយើងយកដោះស្រាយបាទបាទបាទអញ្ចឹងឥឡូវខ្ញុំតើអញ្ជើញគេបងប្អូនណាឥឡូវនៅខាងគាត់ដល់ហើយទទួលអញ្ចឹងណាបាទឥឡូវជួយបងប្អូនទៅសម្រាប់ចុះណាបាទបាទបាទជួយហើយបាយដែរបាទបាទជួយបាយណាមួយបាទអំពីតំណងការដោះស្រាយហ្នឹងតើអាចនឹងមានវិធានការល្អទេឬក៏នៅតែដដែលបន្តទៅទៀតវិធីដោះស្រាយត្រូវតែមានហើយរឿងវាទុកមានពេលវេលាមួយយើងនឹងបញ្ចប់បានហើយទៀតទូទៅវាមិនដែលមានបានកម្មអរគុណច្រើនដោះស្រាយទោះបីជាមានការសន្យាយ៉ាងនេះក្តីសហព័ន្ធសហជីពការងាររបស់កម្ពុជាលោកសានផានបញ្ជាក់ថាបើសិនរដ្ឋាភិបាលមិនព្រមធ្វើការអន្តរាគមន៍នឹងជួយស្វែងរកដំណោះស្រាយជូនកម្មករទេក្រុមកម្មករនឹងបន្តធ្វើកោតកម្មក្រុមហ៊ុននិងដើររង្ហែក្អួនដាក់ញត្តិជូនខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាថ្មីទៀតខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ